Ok,សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់ channel របស់ Cisco Learning ហើយសម្រាប់វីដេអូថ្ងៃនេះខ្ញុំចង់បង្ហាញក៏ដូចជាណែនាំអ្នកទាំងអស់គ្នាតាក់ទងទៅនឹងរបៀបនៃការ set up ក៏ដូចជាដំឡើងហើយនឹង configure FTP server នៅលើ Windows Server 2016 អូខេហើយសម្រាប់វីដេអូថ្ងៃនេះវាតពីវីដេអូថ្ងៃមុនផងដែរវីដេអូថ្ងៃមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹង introduction to FTP server what is FTP server and FTP server វាដើរមិនហើយគេប្រើ FTP server ដើម្បីអីគេអូខេអញ្ចឹងខ្ញុំសូមbrief អ្នកទាំងអស់គ្នាបន្តិចនៅក្នុងវីដេអូថ្ងៃនេះFTP server មានន័យថា file transfer protocol អូខេវាគឺជា protocol មួយដើម្បីធ្វើការ transfer file នៅចន្លោះ server ទៅ client អូខេអញ្ចឹងចំណុចការគឺគេប្រើវាសម្រាប់ធ្វើការ upload file ក៏ដូចជា download file តាក់ទងទៅនឹង file ដែលមានទំហំធំអូខេអញ្ចឹងគេប្រើប្រាស់វាទៅលើ FTP server ណាអូខេហើយមួយទៀតគឺគេប្រើប្រាស់វាសម្រាប់ធ្វើការ upload website ក៏ដូចជា web page ចូលទៅកាន់web server ដើម្បីធ្វើការ establish ទៅកាន់ internet អូខេនេះគឺជាអ្វីដែលគេ configure FTP server ដើម្បីធ្វើការងារអញ្ចឹងអូខេអញ្ចឹងជានិច្ចការ file ធំយើងអាចធ្វើការ transfer ឬមួយក៏ send តាមរយៈ email បានអញ្ចឹងមានតែយើងធ្វើការ configure FTP server ដើម្បី allow ឲ្យខាងក្នុងឬមួយក៏ external របស់យើង access ទៅកាន់ FTP server របស់យើងដើម្បីធ្វើការ download ឬមួយក៏ upload file របស់យើង file ណាដែលមានទំហំធំអញ្ចឹងណាអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺយើងនឹង focus ទៅលើទី1គឺយើងនឹងដំឡើង FTP server ហើយទី2យើងនឹងធ្វើការ configure FTP server ហើយទី3យើងនឹងធ្វើការ create a record មួយដែលមានឈ្មោះថា ftp.mylabkh.com ហើយទី4យើងនឹងធ្វើការ create user នៅលើ AD ដើម្បី access ទៅកាន់ FTP server ហ្នឹងអូខេហើយទី5យើងនឹងធ្វើការកំណត់ folder permission ដើម្បី allow ឲ្យ user access ឬមួយក៏ deny អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមធ្វើទាំងអស់គ្នាឥឡូវខ្ញុំធ្វើការបើក VMware Workstation អូខេអញ្ចឹង VMware Workstation ខ្ញុំបើករួចរាល់ហើយអញ្ចឹងសម្រាប់ lab ថ្ងៃនេះគឺយើងមាន Windows ចំនួន3 Windows Server 2ហើយនិង Windows Client Windows 10 មួយអូខេអញ្ចឹង Windows នេះនៅខាងឆ្វេងគេនេះគឺ Windows ដែលដើរតួធ្វើជា FTP Server ហើយនៅកណ្ដាលនេះគឺជា Windows ដែលដើរតួធ្វើជា AD ហើយនេះគឺជា Windows Client ដែលយើងប្រើសម្រាប់ testing ណាអូខេអញ្ចឹងអ្វីដែលសំខាន់គឺយើងធ្វើនៅលើ FTP Server មុនបន្តមកទៀតនៅលើ AD គឺយើងនឹងបង្កើត user ក៏ដូចជាយើងធ្វើការ configure ក៏ដូចជាបង្កើត a record មួយដែលមានឈ្មោះដូចអ្វីដែលខ្ញុំបានបង្ហាញខាងក្រោមនេះអូខេនេះណានេះតើតើជាមួយនឹង DNS ដែលយើងត្រូវបង្កើត a record អូខេឥឡូវយើងចាប់ផ្ដើមបន្តការងារយើងទៀតឥឡូវខ្ញុំចូលមកកាន់ server ដែលដើរតួធ្វើជា FTP server អូខេអញ្ចឹង server ហ្នឹងខ្ញុំបាន join domain ទៅកាន់ AD រួចរាល់ហើយណាអូខេឥឡូវខ្ញុំធ្វើការបើក server manager auto បន្តិចហើយអូខេអញ្ចឹងឲ្យវា remove សិនទៅដោយសារខ្ញុំបានធ្វើការ testing remove វាហើយពីមុនខ្ញុំបាន configure ចូលចៃហើយតមកទៀតខ្ញុំបង្កើតជាវីដេអូនេះឡើងហើយខ្ញុំធ្វើការ remove ហើយខ្ញុំនឹងធ្វើការដំឡើងឡើងវិញអូខេឥឡូវខ្ញុំ close វាសិនខ្ញុំ restart វាមួយសិនណាអូខេអញ្ចឹងឲ្យវា take effect សិនតមកទៀតខ្ញុំចាប់ផ្ដើមតម្លើងវាឡើងវិញអូខេអញ្ចឹងវីដេអូនេះវាមានសារៈសំខាន់មែនតើសម្រាប់អ្នកដែលចង់ configure FTP server នៅលើ Windows Server 2016អញ្ចឹងអ្នកទាំងអស់គ្នាអាច follow តាមវីដេអូនេះវីដេអូដែលខ្ញុំបានបង្កើតនេះបានណាអូខេអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់ establish វាទៅកាន់ external អ្នកទាំងអស់គ្នាគ្រាន់តែធ្វើ NAT ពី firewall របស់យើងចុះមកកាន់IP របស់ FTP server ទៅអញ្ចឹងចប់ហើយអញ្ចឹងគេអាច access ពីខាងក្រៅបាន
ok lại dùng cho một căn FTP server của nhóm hơi ok chẳng nhóm cho một căn server manager ok nè server manager ok lại dùng chọc down thôi cả tăng lại ở đây ta click next ok chẳng là ở đây chụp như lệnh web server này ok chẳng mình miền biệt thả FTP server click next next install ok chẳng tại tôn là sẽ bị bỏ FTP server cứ vì ở dù thế play đấy phải chỉ mà tí này ok chẳng sẽ bị bỏ FTP server cứ vì under bỏ web server nữa này ok chẳng rủi ro đó dùng clone viết tổng tiết dùng cho một tool dùng cho internet information service nữa ok dùng expand tới tới ok chẳng miền chẳng này ở đây cái lệnh một lại nhé to bây giờ tờ lại service bỏ FTP server vì nông miền feature cái lại nhé ok chẳng mà sao giờ tận tờ lại thế cứ miền tận IT tại tôn cho mọi nâng IS ok chẳng là lấy dương chập đa tờ bằng cái FTP serverមួយនេះ ok ចឹងខ្ញុំ right click លើ folder នេះក៏បានឬមួយខ្ញុំ right click នៅខាងស្ដាំនេះក៏បានខាងស្ដាំ panel នេះក៏បានឬមួយខ្ញុំចុចលើនេះក៏បានដែរដូចគ្នាដែរចឹងវាមាន3ទី1អាច right click លើនេះយក FTP site ទី2 right click លើនេះយក FTP site ទី3 click លើនេះដូចគ្នាណាឥឡូវខ្ញុំយកនេះតទៅទៀតខ្ញុំដាក់ FTP name មកយើងខ្ញុំដាក់ FTP my lab kh ចឹង FTP my lab kh ចឹងណាអូខេចឹងកន្លែងនេះគឺជាកន្លែងដែលយើងប្រើរកទីតាំងដើម្បី store នៅ folder ក៏ដូចជា file ដែលយើងត្រូវដាក់ចូលទៅក្នុងហ្នឹងដើម្បីឲ្យអាចឲ្យគេ access មកកាន់ directory ហ្នឹងឬមួយក៏ folder ហ្នឹងអូខេឥឡូវខ្ញុំចូលមកកាន់ Windows Explorer បន្តមកទៀតខ្ញុំចូលកន្លែង drive C ខ្ញុំបង្កើត folder មួយនេះឥឡូវ folder ហ្នឹងខ្ញុំដាក់ថា FTP data ដាក់ FTP data អញ្ចឹងនៅក្នុង FTP data ហ្នឹងឥឡូវខ្ញុំដាក់ចេះអូខេអញ្ចឹងនៅក្នុង FTP data ហ្នឹងខ្ញុំបង្កើត folder មានឧទាហរណ៍ឥឡូវមាន IT មាន marketing ហ្នឹងទៅអូខេឥឡូវថា HR ចុះអូខេអញ្ចឹងមាន IT មាន HR ទាំងពីរហ្នឹងទៅអូខេឥឡូវនៅលើ folder ដែលខ្ញុំបានបង្កើត sub folder ឬមួយក៏អូខេអញ្ចឹងអានេះ main folder របស់វាណា main folder អានេះ sub folder ណាគឺអញ្ចឹងឥឡូវខ្ញុំ set permission លើ HR នេះអញ្ចឹងសម្រាប់ folder HR sẽបានតែ HR ទេអូខេអញ្ចឹងនេះខ្ញុំ remove ខ្ញុំ remove អានេះក៏ខ្ញុំ remove ដែរអូខេខ្ញុំ add HR អញ្ចឹង user HR នេះខ្ញុំបានបង្កើតវានៅលើ AD ណាអញ្ចឹងនៅពេលដែលខ្ញុំ join domain ពី FTP server នេះទៅកាន់ AD ខ្ញុំអាច query យក user ហ្នឹងមក set permission លើ folder បានខ្ញុំអូខេខ្ញុំដាក់គាត់ full permission ហ្មងទៅនៅលើ folder របស់គាត់ 79អូខេចាំផ្លែអូខេយើងម្ដងទៀតអូខេចឹងរួចរាល់ហើយ HR អូខេ IT មួយទៀតទៅគេចឹងនេះខ្ញុំទុក administrator មួយណាសម្រាប់គ្រប់ IT full អូខេ
ok chẳngបន្ទាប់ពីខ្ញុំបាន set permission សម្រាប់ folder HR អាស្រ័យបានតែ HR ទេអូខេចឹង verify ចឹងមានតែ HR ណាអូខេចឹងសម្រាប់ IT គាត់មាន administrator ណាមាន group admin ហើយនឹង IT user ខ្លួនឯងបើសិនជា IT នៅក្នុង group admin នេះគាត់អាច access បានណាអូខេចឹងអានេះសម្រាប់ individual នេះសម្រាប់ group អូខេចឹងនៅក្នុងជប់អូខេចឹងនៅក្នុង HR នេះខ្ញុំបង្កើត file មួយដែលមានឈ្មោះថា HR file ណាអូខេចឹង HR file ខ្ញុំដាក់ខ្ញុំបង្កើត file ពីទៅពីវិញហ្នឹងដែរតទៅទៀតខ្ញុំបង្កើត file context HR យ៉ាងដែរ